បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀប Subscribe Channel នៅលើ YouTube អញ្ចឹងយើងត្រូវមានកម្មវិធី YouTube បាទអញ្ចឹងយើងបើកឡើងបាទវីដេអូទាំងអស់ក្នុងបើកនេះគឺជា Feed ដូចនឹងយើងប្រើប្រាស់ Facebook ដែរបើទោះយើងគ្មាន friend ក៏យើងមានព័ត៌មានអ្វីមើលដែរអញ្ចឹងការ subscribe channel ចង់និយាយថាយើងនឹងអាចទទួលបានវីដេអូដែល channel គេបានផុសចូលក្នុង feed របស់យើងដូចនឹងយើងឃើញ feed ឬព័ត៌មានរបស់ friend របស់យើងបង្ហោះក្នុង Facebook ដូចនេះដែរពាក្យថា subscribe នេះបើសិនបកប្រែថ្មីមានតែជាវជាប្រចាំដូចជាយើងជាវកសែតសារព័ត៌មានកសន្តិភាពយើងឡាយពេចកសន្តិភាពដល់ពេលកសន្តិភាពមានព័ត៌មានយើងបើក Facebook មកយើងក៏ឃើញព័ត៌មានរបស់ពេចកសែតកសន្តិភាពផ្សាយចូលក្នុង feed របស់យើងអញ្ចឹងយើង subscribe channel របស់គេវីដេអូរបស់គេដែលមានដល់ពេលដែលគេបានបង្ហោះមកគឺវានឹងចូលក្នុង feed របស់យើងចឹងដែរchannel បើសិនជាយើងបកប្រែខ្មែរមានថាបណ្ដាញឬជាប៉ុស្តឬក៏ជាបងដូចជាបងប៉ុស្តទូរទស្សន៍មាន channel ប៉ុស្ត CTN ប៉ុស្តលេខ5ប៉ុស្តលេខ9អញ្ចឹងយើង subscribe channel ណាយើងទទួលបានវីដេអូរបស់ channel នោះជាប្រចាំហើយយើង search រកវីដេអូគេឆាប់ឃើញដូចតែយើង friend Facebook ដែរបើយើងមិន friend ជាមួយគេយើងសើចរក account គេមិនងាយឃើញទេព្រោះវាឈ្មោះស្រដៀងគ្នាមួយទៀតគេចង់បាន subscribe ច្រើនគឺអ្នកចុះឈ្មោះរកលុយតាម YouTube ដែលគេហៅថា YouTube Partner គឺគេតម្រូវការមានអ្នក subscribe ហ្នឹងអ្នកជាវឬជា friend ហ្នឹងចំនួន 1,000 ទើបជាប់ឈ្មោះជា YouTube Partnerដែលរួយបានទៅពេលដែលមានប្រតិកម្មផ្សាយនៅលើវីដេអូរបស់គេឬក៏វីដេអូមានឡាយច្រើនឬក៏ចូលមើលច្រើនអញ្ចឹងទីតែខ្ញុំបង្ហាញពីរបៀប Subscribe Channel របស់ខ្ញុំបាទអញ្ចឹងយើងសួរមកលើវិញយើងទៅត្រង់កន្លែង Search យើងទៅពាក្យថាសុបញ្ញា9.9 channel ទាំងអស់ដែលមានពាក្យសម្រាប់ search គឺយើងហៅថា keyword ខុសៗគ្នាបាទយើងចុចពាក្យ search បាទយើងឃើញហើយអញ្ចឹងយើងឃើញមានពាក្យថាខ្មែរកំសាន្ត HD បាទនេះគឺជា channel របស់ខ្ញុំឈ្មោះខ្មែរកំសាន្ត HD ចំណែក logo ខ្ញុំដាក់ថាសុបញ្ញា999ជាឈ្មោះហាងកាហ្វេរបស់ខ្ញុំនឹងជា keyword សម្រាប់រូបភាពខ្មែរកំសាន្ត HD បើលោកអ្នក search ខ្មែរកំសាន្ត HD នៅក្នុង YouTube គឺវាមានច្រើនដែលប្រើឈ្មោះដូចគ្នាដូចនឹង friend Facebook ដែរដែលយើង search គេមិនងាយឃើញដោយសារឈ្មោះដូចគ្នាអញ្ចឹងយើងឃើញនៅវីដេអូខាងលើនេះសតេរបស់ channel របស់ខ្ញុំអញ្ចឹងរបៀប subscribe គឺយើងចុចចំពាក្យខ្មែរកំសាន្ត HD បាទយើងឃើញពាក្យ subscribe ពណ៌ក្រហមនៅពីក្រោមខ្មែរកំសាន្ត HDអញ្ចឹងចុចលើពាក្យ subscribe អញ្ចឹងវាទាមទារ email មួយ
ចំពោះទូរស័ព្ទ iPhone ចំពោះទូរស័ព្ទ Samsung ឬប្រភេទ Android ទូរស័ព្ទអាចដោនកម្មវិធីបានអាចនឹងមិនទាមទារ email ឬ password ទេប៉ុន្តែចំពោះ iPhone វាទាមទារ email និង password អញ្ចឹងយើងអាចវាយឲ្យវាចំពោះខ្ញុំមាន account ហើយខ្ញុំប្រើយក email របស់ខ្ញុំគឺហេងញៀនបាទយើងឃើញរូបខ្ញុំនៅក្នុងខាងលើនេះបាទអញ្ចឹងខ្ញុំបាន subscribe ហើយឥឡូវខ្ញុំបង្ហាញពីរបៀប subscribe channel YouTube តាមរយៈ Messenger នេះថាគេបាន share ចូលទៅក្នុង Messenger អញ្ចឹងនៅខាងក្រោមគេតែដាក់ពាក្យថា please like and share and subscribe my channel តែមិត្តភក្តិខ្លាចច្រឡំទៅ like នៅ Facebook ឬក៏ like ក៏មានដៃបាទតែមិនមែនទេគឺឲ្យ like នៅក្នុង YouTube អាចច្រឡំហើយបាទអញ្ចឹងគឺយើងដូចបាក់ឡើងតាមទីយើងចុចចំពាក្យខ្មែរកំសាន្ត HD បាទជាងឃើញពាក្យ subscribe ក្នុងក្រោមអញ្ចឹងបើសិនជា email យើងឆ្លត់ subscribe រួចហើយវានឹងចេញពណ៌សបើអ្នកមិនទាន់ subscribe ទេវានឹងចេញពណ៌ក្រហមបាទអញ្ចឹងយើងអាចឡាយអាចខ្ញុំបានហើយបាទដូចជាវីដេអូនេះបាន2ឡាយមួយទៀតគឺរបៀប subscribe ចេញពី Facebook ទៀតថាគេបង្ហោះវីដេអូមួយក្នុង Facebook នឹងសុំ subscribe ដល់ឡាយអញ្ចឹងខ្ញុំចូលទៅរកវីដេអូរបស់ខ្ញុំបាទដូចជាវីដេអូនេះបាទវីដេអូនេះខ្ញុំឃើញថាសូម subscribe អសរពណ៌ក្រហមនៅក្នុងក្រុមពាក្យខ្មែរកំសាន្ត HD ប៉ុន្តែ friend ខ្លះនៅថារកពាក្យនេះមិនឃើញហើយថាទៀតមិនយល់ពាក្យ subscribe មកទៀតមិនហ៊ានវាយ email បាទពីសម័យនេះហើយនៅតែមិនដឹងទៀតបាទអញ្ចឹងយើងចុចបើកឡើងបាទមកដល់មកយើងឃើញវីដេអូបាន3ឡានអញ្ចឹងយើងចុចចំពាក្យខ្មែរកំសាន្ត HD មានថាវីដេអូនេះគេប្រហែល41ដងហើយអញ្ចឹងយើងឃើញពាក្យ subscribe នៅខាងក្រោមពាក្យខ្មែរកំសាន្ត HD ដែលជាឈ្មោះ channel របស់ខ្ញុំអញ្ចឹងយើងអាចចុច subscribe បានហើយពីព្រោះសោះព្រោះ email នេះខ្ញុំ subscribe រួចហើយបើ email របស់លោកមិនទាន់ទេវានឹងចឹងពណ៌ក្រហម